ក្រុមហ៊ុនអគ្គិសនីកំចាយគ្រោងនឹងបើកទ្វាររំដោះទឹកដូច្នេះបងប្អូនដែលនៅខេត្តកំពតសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បើយោងតាមការលើកឡើងរបស់គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តកំពតបានដឹងថាសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានភូមិសាស្ត្ររស់នៅអមខាងដងព្រែកកំចាយឲ្យមានការប្រុងប្រយ័ត្នខ្ពស់ ចំពោះជនលិចលំនៅឋានគណៈក្រុមហ៊ុនអគ្គិសនីកំចាយក្រុងនឹងបើកទ្វាររំដោះទឹកសូមរំលឹកដែរថាបើតាមគណៈនៃរបស់គណៈកម្មាធិការជាតិក្រុមហន្តរាយបានដឹងថាគិតពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី12ខែតុលានេះមានមនុស្សចំនួន8នាក់ដែលបានស្លាប់ដោយសារជំងឺទឹកភ្លៀងក្នុងចំណោមអ្នកស្លាប់ទាំង15នាក់នោះមាន7នាក់រស់នៅខេត្តបន្ទាយមានជ័យ2នាក់នៅខេត្តព្រះសីហនុ3នាក់នៅខេត្តពោធិ៍សាត់ ម្នាក់នៅខេត្តបៃលិនម្នាក់នៅខេត្តកំពង់ធំនិងបួនអ្នកនៅខេត្តកណ្ដាលដូច្នេះសូមបងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតជៀសវាងមានគ្រោះថ្នាក់ណាមួយកើតឡើងមកលើបងប្អូនជាយថាហេតុក្នុងកំឡុងពេលមានគ្រោះទឹកជំនន់នេះសូមបញ្ជាក់ថានៅក្នុងសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តកំពតបានលើកឡើងថាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋ
បាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទខណៈពេលនេះគឺ ខាងក្រុមហ៊ុនវេរីអកេសនីកំចាយដែលមានមូលដ្ឋាននៅក្នុងខេត្តកំពតនិងក្រុងនឹងបើករំដោះទឹកចេញទីហើយដោយសារតែកម្ពស់ទឹកនៅក្នុងអាងនេះគឺមានរហូតទៅដល់ ប្រកាសជាមានការលេចលួងខ្លះហើយអញ្ចឹងសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នតាក់ទងទៅនឹងសុខសុវត្ថិភាពជាពិសេសការពារបញ្ជិះនៅសត្វអសិរពិសផ្សេងៗដែលវាចេញពីដំបូកព្រៃឬក៏តាមទីដីផ្សេងៗនេះអាចបង្កឲ្យយើងគ្រោះថ្នាក់ជាយថាហេតុក៏ថាបានបាទដូច្នេះមានតែការប្រុងប្រយ័ត្នហើយរៀបចំសម្ភារៈណាដែលសំខាន់សំខាន់ត្រៀមជើងព្រូលឲ្យហើយមើលតែសភាពការមិនស្រួលយើងរកទីទួលសុវត្ថិភាពដើម្បីសុវត្ថិភាពអាយុជីវិតរបស់យើង បាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា